ในชั่วทางชายថ្ងៃនឹងអត់មានលុយទិញមកហូបទេរួចមកធ្យោបម៉ាយមានតែមួយទេមានតែសុំមកបងឯងនឹងហេតុនេះខុសត្រូវបន្តិចបន្តួចសុំកុំប្រកាន់ទោសគ្នាអើយគ្នាសុំម្ដងឯណាថ្ងៃយោខ្ញុំអត់មានមាសដៃក៏អត់នាឡិកាអានេះបែបក្រជាងឯងទៅទៀតមើលបានងាប់ម៉េចអោយតែយុនដាក់ហើយធ្វើអីក៏មិនចេះត្រូវគេណាខុសអារហូតចំជាសួយមែនដេញខ្ញុំលោកគ្រូអាយរកកន្លែងខ្មោចឃើញហើយអាយទៅភ័យអីខ្មោចអញគ្រូចាប់ខ្មោចស្រាប់ប៉ុន្តែវាកំពុងតែដេញខ្ញុំមកពីក្រោយហើយលោកគ្រូខ្មោចនៅឯណាឥឡូវហ្នឹងហាបាទនៅក្នុងក្តារមឈូសវាកំពុងតែហោះមកហោះមកហោះហោះមកឲ្យមិនមកឲ្យនោះអាយនេះចំជាប្រទេសផ្ដាស់មែនណាអេលោកគ្រូលោកគ្រូបើកទ្វារលោកគ្រូបើកទ្វារលោកគ្រូបើកទ្វារចាប់ឡាលោកគ្រូលោកគ្រូអាទេវហ៊ានតតាំងអញផងហាយោអាកញ្ចក់ហ៊ានទម្លាយទ្វារអញផងថ្ងៃនេះអញមិនអត់អូនឲ្យឯងទេដឹងនេះអញជាសិស្សច្បងរបស់ទេវតែទោះជាយ៉ាងណាយើងក៏ជាសិស្សរួមគ្រូជាមួយគ្នាដែរសិស្សរួមគ្រូខ្មោចយោយឯងហ៊ានទម្លាយធ្វើអញទាំងយប់អាត្រៀតពេលនេះអញទម្លាយធ្វើឯងវិញម្ដងហើយយាយអាឈួតអញមិនបានទម្លាយធ្វើឯងទេបើអញ្ចឹងមានតែខ្មោចអញសិនយើងគោកំចាត់អាខ្មោចនេះឲ្យទៅក្រៅសិនទៅណាកំចាត់ខ្មោចយោយអីយ៉ាបើចឹងខ្មោចទៅហើយអូយអាយហេហូយីមួយវ៉ៃអូទៅវិញទៅយ៉ាចុះហេអាយទប់ទល់ជាប់ណាអាយនឹងហើយត្រូវទប់ទល់ទប់ឯងចំជាចង្រៃមែននិយាយមិនចេះស្ដាប់គ្នាទាល់តែសោះគ្មានការយោគយល់ទេយោគយល់ខ្មោចយោយបើទម្លាយទ្វារឯងនឹងយប់អើឯងមិនឃើញខ្មោចទេនៅថាឯងទម្លាយទ្វារទៀតឥឡូវមាញ់យើចើនេះអេលោកគ្រូលោកគ្រូកំអាលឆ្លោះគ្នារោវិធីទប់ទល់សិនក្រែងអាខ្មោចនឹងវាត្រឡប់មកវិញមិនកើតទេតែវាត្រឡប់វិញវ៉ោHmph!
អតៃវ៉ាបានគ្រូស្មានតែនៅសង្ហាខំតែងខ្លួននោះអញមិនមែនដើមបីសង្ហាទេដើមបីស្អាតបាទមិនចេះខ្មាស់គេអតៃវ៉ាថ្ងៃនេះយើងទៅរកស៊ីកន្លែងណាលោកពូជីវណាត់យើងទៅជួបខ្ញុំក៏ត្រូវគេណាត់ឲ្យទៅជួបដែរតើអតៃវ៉ាតើលោកគ្រូមិនចេះខ្មាស់គេលោកគ្រូឈៀនខ្ញុំអូនណែលោកគ្រូលោកគ្រូមានសិស្សប្អូនម្នាក់ឈ្មោះអ៊ូសឹងទេបាទបាទបាទជើញជើញលោកបងធំលោកគ្រូទាំងពីរមកដល់ហើយបាទម្នាក់នេះឈ្មោះយីហោមមាសលៀនជីនយីនហើយម្នាក់នេះមិនបាច់ទេខ្ញុំគឺអ៊ូជីនយីនអ្នកត្រូវការការពិតមិនត្រូវការអួតក្អេងក្អាងទេអ្វីដែលខ្ញុំធ្វើគឺខ្ញុំចេះចំជាព្រះផ្ដាស់មែនក្រាន់តែប៉ុណ្្នឹងក៏ធ្វើឲ្យខុសដែរព្រោះចុះយ៉ាងម៉េចខ្មោចស្លាប់គេត្រូវកើយខ្នើយទៀតមិនត្រូវកើយខ្នើយខ្ពស់ទេព្រោះបើយើងដាក់ខ្នើយខ្ពស់តែភ្នែកខ្មោចមើលចំណានៅនោះគឺស្អុយធំតៃហ្វាត្រូវហើយសពត្រូវឲ្យកើយខ្នើយទៀតខ្នើយវាមានច្រើនធនដូចជាអាធននេះសម្រាប់អ្នកក្រប្រើទីឯសម្រាប់អ្នកមានគឺធននេះទើបបានកើយបានខ្មោចស្លាប់ហើយត្រូវបង់លុយម៉ាស៊ីនក្នុងមាត់បើមិនអញ្ចឹងទេគេទៅដល់ឋាននរកច្បាស់ជារាយការណ៍ក៏ឲ្យកើតរឿងមនុស្សដែលនៅរស់ជាមិនខានប៉ុន្តែលុយសេនដែលឯងដាក់អំបញ្ញមិញវាអត់ត្រូវតាមក្បួនខ្នាតអ្នកមានទេគឺសម្រាប់អ្នកក្រហើយលុយសេនសម្រាប់ឲ្យអ្នកមានបៀមមានតែអញទេដែលមានអាតៃហ្វាយកមកលុយសេននេះទៅបានគួរប្រើជាមួយអ្នកមានទ្រព្យសម្បត្តិចំណែកលុយសេនរបស់ឯងបោះចោលទៅមនុស្សនៅរស់ទេដែលចង់បានមុខមាត់ឯងចំណែកខ្មោចស្លាប់ទៅវាដូចតែគ្នានឹងមិនគិតជួយរៀបចំឲ្យបានល្អត្រឡប់ទៅជាចង់ប្រឆាំងឥឡូវឃើញខ្វះស្អីទៀតទេសាកសពនេះត្រូវក្របឲ្យបានត្រឹមត្រូវខ្ញុំមានសម្ពុតសសម្រាប់ក្របធ្វើអញ្ចឹងបានត្រឹមត្រូវបាទអេអ្នកមានរបៀបនេះគេមិនយកកតោបអញ្ចឹងទៅក្របទេបើគេចង់ក្របគេក្របដោយរបស់ល្អត្រឹមត្រូវយ៉ាងនេះលោកបងធំតាមការពិតខ្ញុំនិយាយតែការពិតទេខ្ញុំមិននិយាយអ្វីដែលកុហកនោះទេបាទហេតុនេះតាមខ្ញុំមើលទៅសាកសពនេះបែបប្រព្រឹត្តអំពើមិនល្អហើយកាលទៅនៅរស់បានជាមានស្នាមរបួសអញ្ចឹងណាណែគេហៅឯងមកធ្វើជាគ្រូរៀបចំសពមិនមែនមកស៊ីទេបាទអេលោកបងធំខ្ញុំនិយាយតាមតែការពិតទេបើយើងរៀបចំមិនបានត្រឹមត្រូវខ្លាចក្រែងវាមានប្រតិកម្មហើយម្យ៉ាងវិញទៀតតាមដែលខ្ញុំមើលទៅពុកមាត់គាត់ដូចជាឡើងខៀវហើយណែឯងគិតកោពុកមាត់គេបាននេះតែឯងចង់ធ្វើបាបគេណាដឹងទេអខ្ញុំនិយាយតែតាមត្រង់តាអខ្ញុំសូមប្រាប់អ្នកទាំងពីរទៅចុះខ្ញុំមានប្អូនប្រុសតែមួយនេះមិនគួរអាយុខ្លីតតែសោះប៉ុន្តែខ្ញុំមិនគិតថាប្អូនទាំងពីរមួយណាជាអ្នកពូកែមួយណាជាអ្នកមិនពូកែទេតែខ្ញុំសូមឲ្យអ្នកទាំងពីរជួយហែហោមនាំយកសាកសពនេះទៅកប់ឲ្យស្រុកកំណើតខ្ញុំវិញ
ឯការទទួលភារកិច្ចធ្ងន់ធ្ងរជាងគេក្នុងការហែកទៅនេះគឺខ្ញុំប្រគល់ឲ្យលោកគ្រូជាសូមលោកគ្រូទទួលធ្វើការនេះឲ្យបានល្អឲ្យខ្ញុំតែប៉ុណ្ណោះក៏វាការស្រេចទៅហើយបាទរឿងនេះខ្ញុំសូមយកក្បាលធានាថានឹងនាំសាកសពនេះទៅឲ្យបានសម្រេចល្អដោយប្រាថ្នាមិនឲ្យខុសឆ្គងទេបាទល្អណាស់ល្អណាស់ខ្ញុំទុកចិត្តទាំងស្រុងហើយណាបាទចាត់ទុកថាលោកគ្រូឯងឈ្នះអញចុះពេលនេះណាខ្ញុំប្រាប់យកប៉ុនយកតែស្មោះត្រង់ពីរោស៊ីវាមិនបានទេហើយចាំតែមើលទៅពេល7ដង49ហើយដំត្រូវទង្ហៀបជួរគ្នាទៀតដឹងកាលបានហើយទេលោកគ្រូមិនគេចាំបាច់ម៉ត់ចត់ខ្លាំងម៉េចលោកគ្រូមិនមែនម៉ត់ចត់ទេគឺជាការចាំបាច់លោកគ្រូខ្ញុំសុំសួរបន្តិចលោកគ្រូមៀក៏ចេះកុហកដែរទេលោកគ្រូបើវាចេះកុហកមិនមែនវានៅក្រអញ្ចឹងរហូតទេកុំផ្ដាស់ពេកធ្វើការមុខរបររបៀបយើងនេះវាពិបាកណាស់ចំណែកសាកសពនេះអញបានស៊ើបដឹងពីប្រវត្តិរបស់គេហើយគេកើតនៅថ្ងៃ12ខែ12ឆ្នាំ12វេលាម៉ោង12គេប្រព្រឹត្តអំពើអាក្រក់ច្រើនណាស់ហេតុនេះបានជាគេស្លាប់ដោយវេទនាជាទីបំផុតហើយភ្ញាក់ផ្អើលអីសាកសពនេះគួរឲ្យខ្លាចមែនប៉ុន្តែអញមិនខ្លាចទេមនុស្សដែលគួរខ្លាចជាងគេគឺគ្រូមៀឯងនោះទៅវិញទេណាមិនអញ្ចឹងលោកគ្រូអាររៀបចំទៅតៃផាអីវ៉ាន់គ្រប់អស់ហើយអីបាទណៅឈើហើយឈាមមាន់កុកយកមកឲ្យលោកគ្រូអាបើចឹងចេញដំណើរបាទចាថ្ងៃនេះគឺជាឆ្នាំទី12ខែ12ថ្ងៃ12ហើយតែម៉ោងមិនទាន់12ទេឯងមើលប្រច័ណ្ឌណោះអាចមែនលោកគ្រូអើប្រច័ណ្ឌយប់នេះបើសិនជាចាំងចំសាកសពនេះវានឹងខ្លាយទៅជាខ្មោចឆៅជាមិនខានខ្មោចឆៅវាអាចប្រែងាយណាស់មនុស្សយើងស្លាប់ហើយគេត្រូវទៅរកប់នៅក្នុងដីទៅបាត់បានសុខហើយបកប់ក្នុងដីហើយបានសុខវានឹងខ្លាយទៅជាខ្មោចឆៅងាយបំផុតហេតុនេះហើយបានជាអញឲ្យឯងប្រុងប្រយ័ត្នដំដេចគោលអូវម៉ត់ចត់នឹងព្រោះខ្លាចខ្មោចនឹងហើយចូលមិនទៅទៀតទៅបើសិនជាវាដាច់ខ្យល់ស្លាប់វាដេកស្ងៀមតែបើវាមិនស្លាប់វាខ្លាចទៅជាខ្មោចឆៅវាដើរលោតលោតជួនកាលជួបមនុស្សវាអាចច្បាច់កអញ្ចឹងហើយឯងដំដេចគោលបានម៉ត់ចត់ដែរទេនឹងណែអើថៃក៏មិនម៉ត់ចត់លោកគ្រូអើបើម៉ត់ចត់ហើយឆាប់ចេញដំណើរទៅម៉ោងជិត12ហើយអូវលឿនឡើងទៅចាចាគ្រូតើរឿងអីហ្នឹងឯងខ្វាក់ភ្នែកទេមិនឃើញនេះសាកសពត្រូវកោពងមាត់អស់ហើយច្បាស់ជាអំពើរបស់គ្រូមីឯងហើយចំជីចង្រៃមែនត្មងវិញអ
ពីរដែរតៃហ្វាយកដាវឈើមកអញបានលោកគ្រូដាវឈើចូលបញ្ចេញរឹតឡើងចូលការពារខ្មោចឆៅឲ្យបានហេលោកគ្រូអានឹងគេហៅសិលអីខ្ញុំមិនដែលឃើញមិនបាច់ដែលឃើញទេទីកន្លែងនេះវាមានថ្ងៃចាំងដល់ទៅ4ម៉ោងតែយើងដាក់សាកសពនេះកន្លែងនេះវាសំរុំណាស់ទៅហើយឯងកុំគិតខ្វល់ច្រើនពេកខំទៅយាមឲ្យបានស្រួលទៅលោកគ្រូចាំជាប៉កែមែនចេះទាំងកុហកព្រះចេះទាំងកុហកខ្មោចចេះទាំងបក្រាបខ្មោចទៀតខ្ញុំទុកចិត្តលោកគ្រូ 100% ហើយលោកគ្រូទុកចិត្តអីបើសិនជាគ្រូមានឯងនៅទៅតាមឆាឆៅយើងនៅទៅពិបាកអញ្ចឹងយាមឲ្យស្រួលបួលណាបានសំលេងអីនឹងលោកគ្រូសំលេងឆ្កែចចកលូប្រច័ន្ទជុំនេះបើសិនជាចាំងចំខ្មោចខ្មោចវានឹងសាហាវដូចគ្រូមីឯងយ៉ាងគ្រូមីជាមនុស្សតាជាមនុស្សមែនក៏ប៉ុន្តែចិត្តជាសត្វដេរឆានជាមនុស្សគ្រោះថ្នាក់ណាស់អឺគ្រោះថ្នាក់ណាស់ជុំនេះសំណាងល្អណាស់ដែលគ្មានភ្លៀងគ្មានផ្គរហើយបើសិនជាមានរន្ទះទៀតនោះវារឹតតែពិបាកការពារហើយតែសំណាងល្អមួយយ៉ាងដែរព្រោះជុំនេះគ្មានរន្ទះបាទមែនទេលោកគ្រូអាយយអត់អីទេរួចខ្លួនណាបើតាមចំណាំពេលនេះបើគ្មានមាសគោមានប្រាក់ណាម្ដងនេះប្រហែលជាអញបានធ្វើអ្នកមានធំចូលទៅមើលសិនឯធ្វើអីនឹងអញប្រាប់ហើយឲ្យប្រយ័ត្នតែមែនតើក្រែងលោកគ្រូមីឯងគេឆ្លៀតឱកាសមកឆាឆៅយើងចាំមានលោកគ្រូយាមមែនតាអញយាមមែនណាខ្មោចត្រូវពន្លឺប្រច័នផងវាច្បាស់ជាសាហាវហើយជួយផងអីលឺសូសម្រែកឲ្យជួយកុំរវល់ប្រហែលជាល្បិចរបស់គ្រូមីឯងទេមើលទៅអូលោកគ្រូមីមានល្បិចណាស់ម្លឹងផងណោះជួយផងជួយផងThank you.
ยเขียงพองช่วยพองช่วยพองลูกครูช่วยเขียงพองลูกครูช่วยพองขมายดังเขียงลูกครูกำรวดลงเวียช่วยตามกับปืนอันนั้นเตะได้ลูกครูลูกครูช่วยเขียงพองลูกครูอันนั้นแบบเบาเยี่ยมดิชกนายเสียมลูกครูลูกครูเพลียเป็นไงมุนเวทาขมอยดังเวียทัวร์ไอ้ลูกครูให้นั่งลูกครูเมียนเมียนตุ่มนอนขณีอาเลวนอมใส่สะอาดมาเนี่ยมาเบาเยี่ยงเตะได้ลูกครูกำจื้อเวียไอ้ต่อจื้อตะเคียนได้ลูกครูกำจื้อเวียช่วยพองลูกครูช่วยพองขมอยดังเขียงไม้ขมอยดังเขียงช่วยพองลูกครูช่วยพองขมอยดังเขียงไม้ขมอยดังเขียงช่วยเขียงพองลูกครูช่วยพองลูกครูกำเชื่อวิ่งเวียชักบ้าเจ็ดตะเลงใส่หายขมิ้นลอยไอ้เก๊กิดตามเตียนลอยไอ้ลูกครูมันไม่เต้ช่วยเขียงพองช่วยเขียงพองช่วยพองลูกครูช่วยพองอ๋ออันนี้ชักบ้าเจ็ดตะลุยไอ้วันเก๋บันกิดตามอย่างจังมันไม่เต้ลูกครูช่วยเขียงพองช่วยพองลูกครูช่วยพองกลับเชื่อไม่ละไอ้ขมอยได้เขียงจบจะได้ลูกครูช่วยพองช่วยพองเยอะอากำโฮยไอ้เกิดมาเบาไอ้เตี้ยนะไอ้เบาออกมาเนี่ยไวไอ้ประกายมองมันแม่นเบาเตี้ยช่วยเขียงพองมันเคยขมอยกระปงดังไปคอยเนี่ยจบแต่จบไอ้กำจังเบาไอ้เนี่ยไอ้ชั่วโมงไตฟ้าคือจะเนี่ยจับขโมยอันเรียนจับขโมยตังไปโต้ยมาเลยขมิ้นน่ะเบาอันบ้านนี่เบอร์สัญญาอันจีขโมยแมนแตนอันจับบ้านอะไรแล้วเนี่ยยี่ลูกครูตกเอาเคียงไปมั้ยถอยเจ๊เนี่ยบ่ายหมกมาเลยฮึ่ยเนื้อเสียมถ้าปรับไอ้ตรองมั้งรบบอสยังอ้อเนี่ยไอ้บ้านปีนาเมาชามนี้เยอะฉลังเยอะคือเจตีลูกครูมารยาทในเขียงกรอบไปบ้านจิเขียงดาหรือเรารบบอสนักนองขมเอาจังหายบ้านจิจูเปลืองแบบนี้ไอ้ลูกครูไอ้นี่จุนสกัดได้สลับดักลวนเอ้ยรอยุกไข่ในชั้นนำนี่ขมเอาแตงจะมีตึกหวานอันนี้เวียมันสกอลงอบไหมลูกครูไอ้เตรียมประหยัดมากประหยัดประหยัดรอชั่นน้ำดอกปีไข่ดอกปีทั้งไงดอกปีมองดอกปีขมอยเวทไตเมียนตึงหมอดตึงหมอดนี่เกี่ยวเอาแต่เทียดงี้เบิดเทียดงี้นี่เวป้าหนึ่งเทียดชมูลเวไอเมียนหนังหาวแมนขมอยสลามหายไอเมียนหนังหาวแมนก่อนหน้าป้าเทียดงี้แห่งชมูลจำไรนายลูกครูเนอร์เกียมเวเมียนหนังหาวมรุหลังเวงแมนปนรุหลังทองทันนะเจี๊ยขมอยเช่าไอ้ดังเด้ไอ้เหล่านี้เทียดตั้งปีเมื่อบ้านเรือเลี้ยงโจรเขียนตัวหายบ่ไอ้ทัวไอ้เก๋กับทัวนั่งโดยไอ้จังแต่ไอ้เต่าหน้าเก๋เต่าหนึ่งครูไม่ใช่แล้วนึกเก๋ไม่มนุษย์เนี่ยลูกครูมากระนัดมันเนี่ยมากระนัดยังไม่เต๋อมากระนัดขโมยมากระนัดมนุษย์ไอ้ย้อยมากระนัดมนุษย์คือขโมยแปลกระนัดมนุษย์แปลกระนัดบ่อยลูกครูบ่ายจังแม่นช่วยខ្ញុំផងខ្ញុំមិនឲ្យខ្មោចដើរតាមខ្ញុំចឹងទេលោកគ្រូជួយខ្ញុំផងជួយខ្ញុំផងលោកគ្រូនៅស្ងៀមអាយអើយខ្មោចឆៅមកអើយអាយអើយ